ករង្វាន់តែគ្មានពេលប្រឹងប្រែងរកស៊ីខ្លួនឯងនោះទេញោមអើយមានមាត់កំចេះតែនិយាយដើមគេ បាបទាំងក្នុងជាតិនេះនិងជាតិមុខមានមាត់ស្អាតហើយគួរតែរៀនធម៌និងសន្សំសេចក្តីល្អឲ្យបានច្រើនប្រយ័ត្នជាក្រោយគេយកមកចោទទេមាត់ឬអត់ញោមញោមខ្លះមានពេលផឹកស្រាតែគ្មានពេលអង្គុយស្ពះលោកស្ដាប់ធម៌នោះទេ មានពេលចូលពេទ្យតែគ្មានពេលថែរក្សាសុខភាពខ្លួនឯងនោះទេ មានពេលកោះកំប៉ុងរករង្វាន់តែគ្មានពេលប្រឹងប្រែងរកស៊ីខ្លួនឯងនោះទេ ហើយតាំងល្អូថាហេតុអ្វីជីវិតខ្ញុំវេទនាខ្លាំងម្ល៉េះខ្ញុំខ្លះអាយុ30 40ឆ្នាំហើយអត់ទាន់ចេះនិយាយភាសាលោកទៀតហើយគេសួរថាខ្លួនឯងជាអ្នកកម្មប្រពុតសាសនាត្រូវរៀនភាសាលោកឡើងវិញណាញោម អូពូកែម្លេះពូកែម្លេះអនុមោទនាអូពូកែណាស់ញោមថែបានល្អអង្គគ្រូចាតកាថែទំពាំងនេះឲ្យបានល្អហ្នឹងហើយថែសារណាពូជថ្មី។